បាទសួស្ដីអ្នកនរទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកនរទាំងអស់គ្នាពីគន្លឹះមួយដើម្បីឆែកមើល account Telegram របស់យើងនឹងជាប់នៅក្នុង device អាណាមួយសម្រាប់អ្នកនរទាំងអស់គ្នាដែលកំពុងប្រើប្រាស់ហ្នឹងក៏ដូចជាឆែកមើលថាតើអ្នកណាគេបានលួចចូលក្នុង account Telegram របស់យើងបាទសម្រាប់ iPhone គឺមានដងអ្នកនរទាំងអស់គ្នាចូលមកក្នុង setting បាទបន្តមកទៀតអ្នកនរទាំងអស់គ្នាចុចយកពាក្យ train device នេះបាទសម្រាប់បងខ្ញុំគឺវាមាន4ដែលខ្ញុំធ្លាប់ lock ជាប់ជាមួយ device ផ្សេងផ្សេងដែលមានដូចជាឧទាហរណ៍បាទឥឡូវខ្ញុំកំពុងតែ lock ចូលជាមួយនឹង iPhone XS Max បាទគេដាក់ថា Telegram iOS 10.0.1ខ្ញុំពេញបាទកូដដៅគេដាក់កូដដៅខ្ញុំពេញ Cambodia online កំពុងតែ online ណា បាទហើយមួយទៀតនៅខ្ញុំនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំមួយទៀតគឺ Samsung Galaxy Note 8បាទអញ្ចឹងវាជាប់17 minutes មុនហើយខ្ញុំក៏បាន lock ជាមួយនឹង device មួយដែល OT Plex 3ឬ90គឺ desktop telegram desktop 4.9.2បាទយើងកំពុងតា អាចមើលហ្នឹងគឺវាបាន active រយៈពេល3ម៉ោងមុនបាទហើយមួយទៀតគឺនៅក្នុង iPhone 7 Plus Telegram iOS 9.6.3ខ្ញុំពេញ Cambodia បា lock តាំងពីថ្ងៃទី16ខែ7 2023បាទបើសិនជាអ្នកនរអខ្នគ្នាឃើញបែបនេះហើយហើយមិនមែនជាអ្វីដែលអ្នកនរអខ្នគ្នាធ្លាប់ lock ចង់វាមាននៅក្នុង device ផ្សេងៗរបស់អឺនេះ datay ក៏ដូចជារបស់យើងបើសិនជាយើងចង់យកវាចេញបាទយើងគ្រាន់តែចុចនេះអសរក្រហមនេះក៏បានយើងអាចអសរក្រហមនេះថា terminate or order season បែរយើងចុចទៅគឺវា lock ចេញទាំងអស់រាល់ device ណាមួយដែលយើងធ្លាប់ lock ចូលហ្នឹងគឺវា lock lock ចេញទាំងអស់ ចឹងខ្ញុំសូមអឺមិនយកចេញទេខ្ញុំសូមយកចេញមួយចំនួនអញ្ចឹងអ្នកនរគ្នាអាចចុចទៅលើពាក្យ edit នេះក៏បានហើយអ្នកទាំងអស់គ្នាអាចនេះចុចដកនេះហើយចុច terminate ចុច terminate season វាចេញលើគ្នាណាអញ្ចឹងយើងចុចដានបាទបើមិនជីអ្នកនរគ្នាចង់លឿនអ្នកនរគ្នាអោមកឆ្វេងបាទអោមកឆ្វេងមើលនេះ ឯចេញ terminate season គឺអ្នកនរគ្នាចុចទៅគឺវាចេញដូចគ្នាណាបាទមួយទៀតបើសិនជាអ្នកនរគ្នាចុចទៅលើវាផ្ទាល់ក៏បានចុចពោកមួយទៅហើយចុចអឺ terminate season ចុចបានដូចគ្នាណាបាទអញ្ចឹងខ្ញុំមិនយកចេញខ្ញុំយកចេញតែមួយដែលសារតើទូសັບដៃរបស់ខ្ញុំហ្នឹងវាខូចទៅហើយអញ្ចឹងខ្ញុំយកចេញបាទ បាទឬមួយទៀតដែលខ្ញុំច <coughs> ង hmm. ់បង uh, uh, ្ហាញអ្នកនរគ្នាឲ្យមានសមត្ថភាពក្នុងក yes. ារ yeah. ប្រើប្រាស់អ hey ាកោន Telegram ឲ្យមានសមត្ថភាពបាទសម្រាប់អ្នកដែល Prepare ប្រព័ន្ធប្រតិបត្តិការ Android មានការអេក្រានប្រយ័ត្នអត់ប្រើមានសមត្ថភាពដូច iPhone អីមកកន្លងមកនេះគឺក្រុមការងារខាងខ្ញុំដូចជាមានគេ hack account <coughs> យកទៅប្រប្រាស់ច្រើនអញ្ចឹងក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញពីរបៀបចាក់សោ3ជាន់មែន3ជាន់ណា2ជាន់អូខេ2ជាន់2ជាន់ទៀតទៅ3ជាន់ទាំងខាងក្រៅមួយទៀតបាទដើម្បីចាក់ប้านអ្នកនរគ្នាទៅមានតាមងអ្នកនរគ្នាគ្រាន់តែចុចមកក្នុង setting បន្តមកទៀតអ្នកនរគ្នាចុចពាក្យយក privacy and security ចុចលើវាមកហើយបន្តមកទៀតអ្នកនរគ្នាប្រកាសជីឃើញនេះ a two step verify បាទគេដាក់ថា auth យើងចុចលើនឹងមកហើយបន្តមកទៀតយើង set additional password ចុចមួយមកហើយគេដាក់ password password នឹងសុំចុច ឲ្យអ្នកនរគ្នាបានយល់អ្នកនរគ្នាអាចដាក់អវ័យទៅតាមអ្នកនរគ្នាចាំទៅខ្ញុំដាក់នេះដាក់ដើម្បីងាយស្រួលចាំបាទឧទាហរណ៍11 1 2 3 4 5 6បាទនេះ1 2 3 4 5 6អញ្ចឹងអ្នកនរគ្នាអាចអាចដាក់6ខ្ទង់ក៏បានអាចដាក់4ខ្ទង់ក៏បានបាទបន្តមកទៀតខ្ញុំចុចអឺ reenter password password ម្ដងទៀត1 2 3 4 5 6បាទបន្ទាប់មកទៀតអ្នកនរគ្នាចុច create password create password ហើយ it that you can create add optional hint for your password អញ្ចឹងខ្ញុំសូម requirement អ្នកនរគ្នាចុច script មកបាទបន្ទាប់ទៀតចុចដាន ហើយចុច skip មករួចចុច skip មកទៀតវានឹងនេះគេដាក់ថា Telegram two step verification វាបានភ្ជាប់វិញហហើយគេដាក់ថា return to setting បាទយើងចុចមកហើយគេដាក់ថា on on ហ្នឹងប្រព័ន្ធសុវត្ថិភាពរបស់ account Telegram គឺបានជោគជ័យហើយបាទសម្រាប់មួយទៀតគេដាក់ថា password code lock អានឹងមានន័យថាអ្នកនរគ្នាដែលមានកូនឬមានក៏មានប្រពន្ធមានដៃគូស្នេហាអីចឹងណាបើមិនអ្នកនរគ្នាធ្វើការអ្នកនរគ្នាមានកូនតូចតូចខ្ជិលទូសំដៃប្រើឬមកក៏យើងភ្លេចខ្លួនគាត់យកលេងអញ្ចឹងទៅកុំឲ្យមានការប៉ះពាល់ទៅក្នុងក្រុមការងារណអ្នកនរគ្នាអ្នកនរគ្នាចុចនេះមក turn on password មកសុំទោសអញ្ចឹងអ្នកនរគ្នាចុច turn passcode on ប uh, -ok ាទសូមចុចមកហើយ pass code option មានន័យថាអ្នកនរគ្នាអាចជ្រើសរើស4ខ្ទង់ឬមួយក៏6ខ្ទង់ខ្ញុំសូមយក4ខ្ទង់4ខ្ទង់ខ្ញុំដាក់មក1 2 3 4បាទដាក់មកទៀត re enter your new passcode 1 2 3 4បាទអញ្ចឹង password គឺបានដាក់រួចហើយបាទមានន័យថា ពេលដែលយើងមុននឹងយើងឆាតទៅនារាម្នាក់គ្រូត្រាតៃយើងដោះ பாஸ் វ៉ र्ड នឹងហើយបានយើងឆាតដោយបានបើសន្ជាយើងអត់ដោះទេគឺឆាតទៅគាត់បានទេនេះជាសវត្តភាពមួយសម្រាប់អ្នកនរខ្ញុំដែលមានកូនតូចតូចឬមានអ្នកតន្ត្រីដែលគាត់ចង់ដឹងពីរឿងសម្ងាត់រឿងលក្ខណៈរបស់យើងអ៊ីចឹងណាអញ្ចឹងយើងអាចដាក់ பாஸ் វ៉ र्ड មួយនឹងបានបាទមួយវិញទៀតខ្ញុំសុំបញ្ហាមួយទៀតករណីមួយដែលអ្នកនរខ្ញុំចង់ នេះដោប៉ាសកូតយើងចុចមក setting ចុច privacy and security ហើយអ្នកនរគ្នាតាមធ្វើមិនបានចុច a two step verify uh, verification ន yeah. ver េះ verification on នឹងបាទគេឲ្យដាក់ password អ្ហមខ្ញុំដាក់ខ្ញុំដាក់ថា1 2 3 4 5 6 បាទមកទៀតអ្នកនរគ្នាចុច link មកបាទអញ្ចឹងអ្នកនរគ្នាអត់ចង់ដាក់វាទេអ្នកនរគ្នាចង់ change ឬមក call disable password អញ្ចឹងអ្នកនរគ្នាអឺអាចចុច change ដាក់លេខកូដផ្សេងមកឬមកគាត់អ្នកនរគ្នាចង់ដាក់វាចុច disable បាទចុច disable មកចុច disable មួយទៀតបាទអញ្ចឹងអឺ account របស់អ្នកនរគ្នាគឺអោវិញឯង ចឹងគេនឹងហែកបានវិញបើសិនជាអ្នកអនគ្នាមិនដាក់គឺអ្នកអនគ្នានឹងជួបបញ្ហាគេហែកបាននោះឡូវគឺការហែករបស់អ្នកមានបច្ចេកទេសខាងហែកនោះគឺច្រើនចឹងអ្នកអនគ្នាសូមប្រុងប្រយ័ត្នទាំងអស់គ្នាបាទ បាទវីដេអូក៏មានតែប៉ុណ្្នឹងអីសម្រាប់អ្នកទាំងអស់គ្នាដែលកេតថាវីដេអូនេះមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាជួយស៊ែរម្នាក់មួយផងជួយ Like ជួយ Share ម្នាក់មួយផងជួយ Comment ជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ